នេះខ្ញុំជាពិធីការនីនៅក្នុងកម្មវិធីថ្ងៃនេះបានអញ្ជើញចាបានអញ្ជើញតារាភពផ្សេងចាមកសម្ភាសនៅក្នុងកម្មវិធីសាប៊ូលីប៉ាយចាសម្ភាសបើសិនជាយើងសំទោសពិធីការនីនៅក្នុងវគ្គនេះគឺយើងអាចលើកកៅអីខ្លួនឯងព្រោះខ្ញុំដឹងនៅក្រោយនោះគឺយើងថតទៅវាអត់សូវស្អាតយើងរៀបចំខ្លួនឯងពីព្រោះកម្មវិធីខ្ញុំទំបើកថ្មីអញ្ចឹងអត់មានចាអ្នករៀបចំទេគឺខ្ញុំរៀបចំខ្លួនឯងឲ្យខ្លួនឯងចានៅក្នុងពេលនេះផងដែរយើងនឹងធ្វើការសម្ភាសជាមួយនឹងចាតារាកិត្តិយសដែលបងប្អូនមិនធ្លាប់ឃើញទេពីព្រោះយើងរស់នៅក្នុងសម័យនេះចានាងខ្ញុំអញ្ជើញគាត់មកពីចាសម័យកាលផ្សេងអញ្ចឹងបងប្អូនចង់ជួបគាត់ដើម្បីកុំឲ្យខាត់ពេកចាសូមជួយជាមួយនឹងចាតារាកិត្តិយសដូចតទៅចាសូមកុំខ្លាចគាត់ណាសូមកុំខ្លាចចាអត់ទោសតើឲ្យហៅអ្នកមីងឬក៏ហៅលោកពូចាសំឡេងស្រីមុខប្រុសខ្ញុំស្រីសុតណាស់ចាស្រីសំឡេងឬក៏ស្រីទាំងព្រមស្រីសំឡេងហើយស្រីទាំងព្រមផងដែរឡាយដូចខ្មោចឆៅហ៎អត់ទេសំឡេងខ្ញុំចឹងតាំងពីដើមអូចាសុំតារាកិត្តិយសជើញអង្គុយអត់មានelevationអីឲ្យទេអត់ទេមានតែកយ៉ងទីនប្រើជំនាន់មុននឹងឯង elevation នឹងអីគេ elevation អ្នករៀបចំណាចាហីនិយាយដូចប្លែកទៅសុំជើញអ្នកមីងចាសុំជើញថៃវ៉ាវស្អាតម្ល៉េះអាសគេដាក់លីប៉ៃអូj'ai jamais fait des questions de B3 អូមីនាងយកកងដៃមកពាក់នៅទៅជាយីចម្លែកណាស់កងដៃនេះមីងសុំទោសកវលអូកវលចាសម័យនេះគឺគេពាក់កវលធំដើម្បីមានភាពសិចស៊ីតាក់ទាញយីហេមីងចង់មើលតែមានឃើញអ្នកស្លៀកខោស្លៀកអីទេគឺខ្លីចាសម័យនេះខុសពីសម័យមីងសម័យនេះបើសិនជាស្លៀកអាវអត់ពាក់អាវហើយនឹងស្លៀកខោឲ្យគេឃើញខោគេមើលងាយអូអញ្ចឹងឲ្យគេស្មានថាមីនាងនេះស្លៀកខោឬអត់ស្លៀកខោសម័យមុនមីងស្លៀកតែមីនីចាមីនីសំពត់ខោអញ្ចឹងអូមីនីសំពត់ខោចាអីចាំមីងដែរស្លៀកខោស្លីបទេស្លៀកតាក្មួយអូនេះណាអត់ស្លៀកមិនក្មួយហើយណាជំនាន់ណាក៏គេស្លៀកដែរណាគាត់តាជំនាន់មីងរៀងមីងសុំជើញអង្គុយខ្ញុំវិលមុខខ្ញុំងាកចុះងាកឡើងទៅឈួតខ្ញុំទៅជើនេះអត់ក្រោហើយក្មួយចាអត់ទេនេះឆាកគេ LED មីងកាត់ជំនាន់មីងមានទេអត់ទេមីងមានតែអត់ក្រោចាអូអត់ក្រោឥឡូវជំនាន់នេះគេទំនើបទាំងអស់មីងណាដេកបានទេក្មួយចាមីងចង់ដេកបានអូខេអត់បញ្ហាទេតែមីងមកសម្ភាសទៅមកសម្ភាសតែនេះខ្ញុំតាមសម្ដីមីងសុំជើញអង្គុយចាមីងទំងន់ណាអត់ទេមីងដូចថាមកហ្នឹងមីងមកតាមផ្លូវចុះពីលើមកហ្នឹងចាគឺហត់ពេកមីងដាក់ដូចថាចំណៃកន្លះអញ្ចឹងណាក្មួយយីស្បែកជើងអីវែងមកក្មួយអើយចាអានេះខាត់សារ៉ាក៏អត់ចេះតិចដែរនេះអត់ទេជំនាន់នេះគេពាក់ដូចថាយើងពាក់សិចស៊ីអីចឹងតាមសម័យបត់តាមអីគេចឹងណាសុំទៅអ្នកមីងថៃអ្នកមីងធ្វើមុខអញ្ចឹងបើជំនាន់នេះគេវាយព្រោះមុខអឺអត់ទេមុខមីងចាជំនាន់ហ្នឹងគឺមីងជាតារាចម្រៀងល្បីមួយរូបចាតែណាក៏ស្គាល់ដែរចាឈួតចឹងចេះល្បីដែរណាអីមិនឈួតចឹងចាអ្នកប្រយ័ត្នមីងផ្ទះណាងាប់តារាកិត្តិយសកម្មវិធីគេទាំងមូលណាវាយគ្នាមិនជំនាន់មុនថាមិនត្រូវអីគ្មានឡាយអីចឹងទេចាបិទកាមេរ៉ាវាយតែហ្មងនិយាយតែសុំទោសណាអ្នកមីងកាជំនាន់ហ្នឹងគឺដូចថាអ្នកមីងដែរធ្លាប់កក់សាប៊ូអីដែរអ្នកមីងអូចានិយាយទៅជំនាន់មុនចាអ្នកមីងប្រើតែដូចថានេះហើយមីនាងចាឈ្មោះគេកតោហ៎ចាំមីងនៅជំនាន់នោះហើយមិនមកស្គាល់ខ្ញុំជំនាន់នេះមីងមើលតាម television ស្អីគេទូរទស្សន៍ណាចាតង់ស្យងណាបែរថាគេវាស់កម្ដៅចាមីងដែរឡើងទេដល់ពេលស្យងសេវិញចាមីងសុំមីងដែរឡើងទេអូមីងឡើងតង់ស្យងក៏ផ្ទុះទៀតចាឲ្យតែពេលដល់កន្លែងអញ្ចឹងណាអូចាមីងអាសាឡើងណាចាប់ស្យងសេនេះបើន័យថាយើងប្រឹងសម្លឹងមើលណាសម្លឹងមើលអី
សំឡងមើលអីក៏ដោយគេទៅយីបងឯងស្យងសេណាណែអូនេះស្យងសេណាអ្នកពេញសោចអីចាមិនទៀតចាចង់សួរថាអ្នកមីងខ្ញុំសុំទោសណាខ្ញុំនិយាយនេះបើសិនជាខ្ញុំមានការខុសឆ្គងអីទៅលើអ្នកមីងព្រោះមីងមានវ័យចំណាស់ជាងខ្ញុំហើយខ្ញុំក្មេងដោយសារខ្ញុំដឹងអត់ដឹងពីចំនួននោះគេធ្វើអីខ្លះអញ្ចឹងណាមីងមិនប្រកាន់ទេក្មួយចាយីតែដូចថាចំនួននេះបើសិនជាគេយកតួក្មេងឲ្យដាក់តួចាស់ហើយតួចាស់ហ្នឹងតែអាយុប្អូនទេហើយមកកាន់ក្បាលអញ្ចឹងអាចគេវាយមកដបងអត់អីទេតែកំពុងសំដែងចាសក់ក្មួយហ្នឹងគេហៅម៉ូតអីដែរមីងមិនដែរគឺទេនៅចំនួនហ្នឹងអាចជួគេហៅថាសក់បែបរស់ថ្នាភ្លឺស្រែអញ្ចឹងណាអត់ទេចំនួននេះគេហៅថាសក់អាហ្វ្រិកាអូសក់ក្រងហ៎ចាសក់ក្រងចំនួនមុនមីងតែក្រងតាន់ឌៀទេសក់មីងតែពីក្មេងត្រឹមចកែណាក៏តោអីណាហៀគូតណាចាមីងចំនួនមុនដូចថាមានគេតាមញ៉ែតាមអីទេអូមីងគេតាមញ៉ៃច្រើនណាស់អត់ប្រាស់ឈ្មោះគេផងចាចាអ្នកមីងឈ្មោះអីដែរអ្នកមីងចានេះខ្ញុំឈ្មោះចាប៉ែនរ៉នចាអូយអ្នកមីងអញ្ចឹងបានខ្ញុំមើលទៅរៀងស្តៀងសុំទោសណាអ្នកមីងណាបើសិនជាខ្ញុំនិយាយខុសនិយាយត្រូវអីអត់អីទេក្មួយឆ្លើយតាំងពីដើមមកចាជួយអង្គុយទៅចាអត់ទេខ្ញុំមកពីខ្ញុំមើលអត់ស្គាល់ចាខ្ញុំមើលអត់ស្គាល់ហើយមីងសម័យនេះដូចថាឆាកច្រៀងគេអញ្ជើញតារាកិត្តិយសមកគេឲ្យចេញពីក្រោយមកហើយចុះមិនមីងចេញពីក្រោមមកវិញអត់ទេមីងខុសជំនាន់ចាអូហើយជំនាន់នេះជួនអត់មានមេក្រូអីណាដាច់ចឹងទេចាជួកាមីងណោមេក្រូពយោពីលើមកអញ្ចឹងក្មួយណាច្រៀងចង់ដកកោដីអាបចឹងចាអូជួកាខ្សែមេក្រូចឹងទៅចាចង់ហើយនិយាយថេកបានចេះតែមើលខាងហ្នឹងឃើញគេនិយាយគ្នាចាគេមិនទាន់កាត់ទេមីងចង់និយាយមីងមិនទាន់ប្រាប់ខ្ញុំថាមីងប្រើសាប៊ូអីទេអូមីងពីក្មេងប៉ាជំនាន់មីងប្រើតែសាប៊ូគេហៅសាប៊ូឆ្អាបទេក្មួយអើយចាសាប៊ូឆ្អាបនោះកក់សក់ផងដោះមុខផងបោកកៅអៅផងដោះខ្លួនផងចាថ្ងៃមុនមីងច្រឡំយកទៅដោះថ្មិញក្មួយអើយបាយពពុះមាត់គេដឹកអំប្លុងនេះអំប្លុងយកមកកាឡាម៉ែតបាយពពុះមាត់ស្គល់ជំនាន់នោះមានកាឡាម៉ែតណាមាននេះកាឡាម៉ែតតាំងពីដើមមានមន្ទីរពេទ្យកាឡាម៉ែតមានទីពេទ្យលឹកសុងនេះមានទីពេទ្យរុស្ស៊ីសុំទោសមីងជំនាន់ហ្នឹងឥឡូវយើងនិយាយកាត់ណាមីងណាជំនាន់ហ្នឹងមីងល្បីជាងគេតើបត់អីដែលថាចាញ់មកដូចថាផ្ទុកការជាប់គាំទ្រណាចានិយាយពីបត់ជើងមេឃបោះខ្មៅចាមីងថតនៅក្នុងឆ្នាំ1967ណាចាហើយបត់កាលនោះច្រៀងដូចថាច្រៀងគេដាក់ CD អីអត់ទេចាជំនាន់ហ្នឹងគេដាក់ថាអូច្រៀងដាក់ថាហូបបាយយើងហ្នឹងអត់ទេចាថាចម្រៀងចាមិនមែនប៉ុណ្នេះឲ្យក៏ memory អីអត់មានទេចាថ្ងៃមួយមីងច្រៀងបត់មួយចាបត់អីមីងមើលប្រល្ងងអូបត់ហ្នឹងកំពុងពេញនិយមជំនាន់នេះដែរនេះធម្មតាគេមិនច្រៀងអញ្ចឹងឯក្មួយចាគេច្រៀងទេតាមើលមីងមកមុខតិចខ្ញុំចង់បាក់កនេះពេលដែលយើងច្រៀងគេមានវាស់អញ្ចឹងឯអូយមកប្រល្ងងមកប្រល្ងងក៏ចង់តែសាទេដល់ពេលចឹងទៅអ្នកធ្វើភ្លេងគ្នាធ្វើអត់ត្រូវមិនទៅមីងក្តៅពេកមិន4-5 ដងខ្សែអាចចង់2ម៉ែត្រចាមីងខំពេកមីងច្រៀងបងអូយមកអាលងងមកអាលងភូចាមិនបានភូមីងត្រូវមកថាពីណាវាយអ្នកធ្វើដាក់គួរភ្លេងចាហើយមីងឯងគេច្រៀងមើលប្រុសល្ងងមីងឯងទៅឌៀលគេអាល្ងងអញ្ចឹងគេមិនវាយខឹងពេកខលរហូតចាហើយបាត់មួយទៀតចាគឺបាត់ជើងវែកបោះខ្មៅចាមីងតែតែច្រៀងនៅបាក្បាលខ្នល់យើងហ្នឹងចាមីងអ្នកចម្រៀងនៅក្នុងរាំងកសាលដែរចាក្មួយកាលហ្នឹងច្រៀងគេគិតជាលុយឬគិតជាអីមីងគិតជាមាសចាមីងច្រៀងមួយយប់បានប្រហែលតោនងាប់ហើយមីងក្មួយបើច្រៀងបានជាតោនវិញមិនជាតែមួយយប់ជប់ច្រៀងច្រៀងគិតជាលុយអត់ជាមាសចាជំនាន់ហ្នឹងបានដូចជាមួយតលឹងមាសចាមួយតលឹងអូចាលុយហ្នឹងមីងយកទៅណាចាមីងលុយហ្នឹងច្រៀងឲ្យយកទៅមិនដែរយកទៅបោះចោលក្នុងទន្លេទេក្មួយយកទៅចាយហ្នឹងអូកាពេលនៅក្នុងរាំងកសាមីងច្រៀងបាត់អីកាហ្នឹងជើងមេបោះខ្មៅអូសុំសាកតិចមីងចាជើងមេបោះខ្មៅហើយបងឡាយលឿងសុំទោសអ្នកមីងខ្ញុំសុំកាត់តិចមីក្រូគេច្រៀងដាក់ចំមាត់ហើយមីងចូលចិត្តដាក់ចេះមីងទៅលាប់មីក្រូខ្សែហ៎ក្មួយចាអូស្រីណាមិនឈឺដួងចិត្តសោកាអូយសំឡេងអ្នកមីងល្អមែននេះញ៉ចាឲ្យមីងជ្រាបបាត់ញាក់អញ្ចឹងណាចាមីងមិនសុំមកមុខខ្ញុំមើលមីងឯងចង់បាក់កនេះអញ្ជើញមកណាបបួនារីសម័យមីនីស្លៀកសំបរកាលោកតាលោកយាយបបួគ្នាសាតែមីងខ្ញុំឆ្ងល់ជំនាន់ហ្នឹងហេតុអីបានគេចូលចិត្តឈរពើងអញ្ចឹងមិនក៏មិនឈរឲ្យត្រង់ឲ្យវាអែនចេះមកជំនាន់នោះតើមានហ្គេនក្មួយចា
អូជំនាន់ហ្នឹងត្រូវការរឹតហ្គេមទៀតចាអូហើយដល់ពេលចឹងច្រៀងត្រូវពើងទៅមុខគេមីងទៅលប់ច្រៀងអញ្ចឹងហើយជួនកាលច្រៀងនៅតែមកកន្លែងអញ្ចឹងចាអូសុំទោះអ្នកមីងកាត់ជំនាន់ហ្នឹងអ្នកមីងដូចថាល្បីខ្លាំងដូចថាហើយកាត់ជំនាន់ហ្នឹងគេចូលចិត្តដដើមបត់គ្នាច្រៀងនេះមីងខ្ញុំសួរត្រង់ណាស់ចាដូចបត់ស្រាវមួយកែវអីហ្នឹងចាគឺក្មួយលឺទេចាគឺបងស្រីរត់ស្រីសធាគាត់ច្រៀងណាចាអ្នកមីងចាតាមពិតបត់ហ្នឹងបត់បងទេចាមិនចឹងដល់ពេលអញ្ចឹងទៅបងធ្វើថាយីស្រាវមួយកែវបើសិនជាថាយើងដាក់អីជើបអញ្ចឹងទៅរៀងសបាយណាចាដល់ពេលដាក់ទៅជ្រុលពីណាអ្នកដាក់ជ្រុលដែរមីងដាក់ខ្លួនឯងចាអូចាដាក់ទៅថតលេងកៅចាដូចថាគេឲ្យបារ៉ូមកគឺជាស្រាមួយកែវលើកជូនសង្សារមីងថាបើអត់មានមកជប់ទេដូចអត់សូវស្រួលចាមីងចាមីងដាក់អស់2ដបគេឲ្យដាក់ចាប់ទេចាហើយមីងដាក់អស់2ដបចាហើយដល់ហើយមិនស្លាប់ទៅហើយដល់ចឹងបត់ហ្នឹងត្រូវគេចាក់មិនទៅចាត្រូវមិនទៅគេឲ្យទៅសធាច្រៀងវិញចាបងស្រីដូចស្រីសធាចាសធាគាត់ច្រៀងស្រាមួយកែលើកជូនសងសាបងច្រៀងមិនអញ្ចឹងទេណាចាច្រៀងមិនទៅអ្នកមីងស្រាមួយកែលើកជូនសងសាតាមបងពីតាលួមកទៅណាអូយដល់គាត់ណាកំលេងចឹងណាដល់ឃើញជំនាន់មុនណាបត់នេះខ្ញុំស្ដាប់ខ្ញុំនៅជំនាន់នេះក៏គេកំពុងពេញនិយមដែរពេញនិយមដែរបត់ស្រាមួយកែវហ្នឹងប៉ុន្តែពេលដែលអ្នកមីងរស់សេរីសធាគាត់ច្រៀងគឺអត់មានណែដូចមីងចឹងទេមីងមាន style ផិនមីនណាចាហើយសុំទុកក្បាលមីងហេតុអីធំជាងខ្លួនមែនចាជំនាន់ហ្នឹងគេចូលចិត្តសក់អូមេហ្គាអូចាសក់បើទូចពេកឃើញមុខយើងអត់ស្អាតចឹងណាចាប៉ុន្តែឥឡូវមីងចង់និពន្ធបទថ្មីចាបទអីស្រា2ដបចាឥឡូវចង់រួមទេមីងឥឡូវចេះមីងដូចថាខ្ញុំមានពេលវេលាដូចថាវាខ្លីចឹងណាចាមីងមានបទចម្រៀងអីដូចថារំញ័រអារម្មណ៍រំជើបរំជួលអីជាងហ្នឹងទេមីងមួយចង់រួមតាមមីងទេចង់រំស្វារំមុនខីណាតែខ្ញុំអត់ចេះរំជំនាន់អត់ទេមីងបរៀនតិចណាមីងបរៀនតិចណាក្មួយលើកដៃចុះឡើងចុះមួយចាធ្វើម៉េចមីងធ្វើម៉េចខ្ញុំឃើញស្វាមួយរំតែមីងអើយតែបរហាញចឹងជំនាន់នេះគេអត់នេះគេថាយើងបរហាញគេអីនេះបាតដៃដែរក្មួយឬក៏ក្មួយស្រីប៉ុនបាតដៃដែរចាគឺថាយើងរំគាត់រំក្តាប់ធម្មតាទៅមីងជំនាន់នោះស្រីគេសុភាពចាអូខ្ញុំឃើញស្វាមួយរំមិនគីចឹងណាចាអូចាស្វានេះសាន់ចឹងរកអ្វីព្រាមតំមិញឯងជ្រៀងបត់នឹងស៊ីមុខហ្មងចាឥឡូវមីងជ្រៀងណាក្មួយបត់នឹងហើយចង់បាញ់មួយសបាយណាស់ចាសបាយនិយាយទៅសិល្បៈមិនថាជំនាន់ណាសបាយដូចគ្នាចាអូចាជំរាបសួរចាអ្នកមីងបាទជំរាបសួរណែនាំបងប្អូនជំរាបសួរអ្នកមីងទៅជឿអ្នកលេងចាជំរាបសួរយើងមិនដែលឃើញមុខគាត់ពិតណាឥឡូវឃើញហើយចាអាយ៉ាជំនាន់មុនមកលេងសើចឹងអូយអ្នកមីងការចំនួនអ្នកមីងដូចជាគាត់ណាគេជំរាបសួរបានហើយជំនាន់នេះមីងអត់ដឹងឯកូវីដណាអូអញ្ចឹងចាអត់ទេចាមីងប៊ីស៊ូទម្លាប់ប៊ីស៊ូមួយចាអត់ទេកាលជំនាន់នោះអត់មានកូវីដឥឡូវជំនាន់នេះមានកូវីដអត់បានទេឈរកម្លៀតគ្នាតែក្មួយនៅចិត្តមីងរហូតយើងពីរនាក់អីទេចាពេញអ្នកមីងប៊ីស៊ូតែប្រុសអ្នកមីងអត់ស្រីអត់ប៊ីស៊ូអូស្រីគេជិលណាចាជំរាបសួរធម្មតាទៅព្រោះតាស្ត្រីគឺជាតែអ្នកគោរពចាស់ទុំអញ្ចឹងណាអ្នកមីងគេស្ដាំដៃក្រុមភ្លេងតែប្រុសអ្នកមីងអាចទៅប៊ូស៊ូបានចាអូចាជម្រាបពីអស់ហើយចាពេញមីងជិលអ្នកមីងជំនាន់មុនស្គាល់លីប៉ៃទេចា
ជំនាន់មុនអត់ស្គាល់ទេតែជំនាន់នេះស្គាល់ចា ចាអញ្ចឹងហ៎អញ្ចឹងបើសិនជាស្គាល់លីប៉ែតឲ្យលីប៉ែតដូចជាមិនសមឥឡូវនេះផ្ដល់ជូនជាមួយសាប៊ូលីប៉ែតតែម្ដង ជូនអ្នកមីងនេះគឺយើងយកទៅបោកកៅអៅណាមីងណាហើយមានលៀងបន្លែមានលៀងកែវលៀងចានអញ្ចឹងណាមីងកុំយកខ្ពុលមាត់អត់ដូចសាប៊ូឆ្អាបទេចាចាអរគុណចាអូយចាថ្ងៃនេះសូមអរគុណទៅនិយាយទៅលេងអត់អស់ចិត្តហ្មងចាលឿនឲ្យតែបានឡើងកម្មវិធីទូទួ CTN លេងអត់ដែរអស់ចិត្តទេចំបងចាំផ្លែស៊ូសិនថៃបែរគេថាខ្ញុំប្រុសមែនបាទអត់ដឹងក្លឿនចាសំខាន់តែពេលទៅចំពោះការលេងចាជាកម្ពុជាតារាចម្រៀងពីដើមចាគ្រាន់តែចង់បង្ហាញពីសិល្បៈក៏ដូចជាបទចម្រៀងពីដើមដែលបន្សល់ទុកដោយកម្ពុជាតារាចម្រៀងពីជំនាន់មុនចាបើសិនជាការលេងទៅមានការខុសលើលោកប្រុសទៀបអីចាសំខាន់តែពេលទៅពីសំណាក់ទស្សនិកជនផងចាចាអរគុណច្រើនហើយសម្រាប់យើងខ្ញុំទាំងពីរនាក់គឺចាក៏សូមអរគុណដល់ទូរទស្សន៍ CTN បាទចាដែលបានផ្ដល់វត្តមានដល់យើងខ្ញុំទាំងពីរនាក់ចាអាសាហៅផងពីព្រោះឥឡូវមករយៈនេះដូចរៀងស្ងាត់ចាដោយសារតួវាចាល់ច្រើនតួក្មេងៗបុកអត់សូវមានអាចេញតាមខេត្តផ្សេងអញ្ចឹងណាដល់ចឹងចាល់ហើយតម្រាំដល់ខ្ញុំចង់មួយឆ្នាំហ្នឹងបើជុំមកជុំសិនណាសាប៊ូប្រើអត់ទាន់អស់ហើយនៅផ្ទះល្អមែនចាគឺថាដាក់តែបន្តិចពុះលាងអស់មកដាក់មកចាប់ទាំងលាងបានសម្រាប់ផ្ទះចាអរគុណច្រើនហើយសម្រាប់ពេលនេះក៏សូមជូនពរដល់បងប្អូនឲ្យជៀសផុតពីជំងឺកាចសាហាវចាឲ្យឆ្ងាយពីចាក្រុមគ្រួសារអស់លោកអ្នកឲ្យទៅណាត្រូវតែប្រយ័ត្នប្រយែងពីព្រោះយើងអត់ទាន់ដឹងថាកូវីដវាទៅឆ្ងាយពីយើងទេអញ្ចឹងទៅណាត្រូវតែមានអាល់កុលឬជែលតាមដៃរហូតចាតាមកាបូបជាពិសេសណាចាសូមតែរក្សានៅសម្បត្តិវប្បធម៌ជាតិផងដែរចាពីគ្នាខ្ញុំចាសូមអរគុណចាអរគុណសម្រាប់វត្តមានបងទាំងពីរជួបគ្នាឱកាសក្រោយនៅពេលនេះការប្រគំតន្ត្រីសាប៊ូលីប៉ែអនុញ្ញាតសម្រាប់បន្តិចសិន